ติดมุนអ្នកគ្រូនិយាយពីរឿងទឹកស្អាតសម្រាប់ទទួលទានរឿងហ្នឹងវាពិតជាសំខាន់មែនដោយពាក្យមួយឃ្លាពោលថាទឹកគឺជាជីវិតថ្ងៃនេះយើងមកពិភាក្សាគ្នាពីបញ្ហាអនាម័យវិញម្ដងអ្នកគ្រូដឹងទេសាលារៀនដែលមានបង្គន់អនាម័យនិងបង្គន់នោមស្អាតមានទឹកស្អាតសម្រាប់ប្រើប្រាស់ជាប្រចាំមានឯកជនភាពមានបែងចែករវាងប្រុសស្រីនិងបើកឲ្យប្រើប្រាស់បានគ្រប់ពេលវានឹងជួយទាក់ទាញឲ្យកុមារនេះគាត់ចូលរៀនបានពេញលេញជាពិសេសគឺជួយកាត់បន្ថយជំងឺឆ្លងនានាឥឡូវនេះយើងកំពុងតែនៅមុខបង្គន់អនាម័យនៅក្នុងសាលារៀនយើងស្រាប់អ្នកគ្រូមើលទៅមិនសូវមានអនាម័យនោះទេអរគុណលោកនាយកដែលបានចែករំលែកចំណេះដឹងនេះការដែលលោកនាយកលើកឡើងនេះពិតជាត្រឹមត្រូវណាស់អញ្ចឹងមកខ្ញុំឃើញសិស្សយើងខ្លះរត់ចេញទៅកំពតព្រៃក្បែរល្បងសាលាការដែលបន្ទោសបងពីពីកាលវានឹងជះផលអាក្រក់ដល់សុខភាពសាធារណៈជាពិសេសនោះគឺសិស្សរបស់យើងព្រោះវាជាប្រភពនៃជំងឺឆ្លងវាធ្វើឲ្យមានជំងឺរាគរូសឬក៏កើតព្រួញជាដើមកន្លងមកលោកគ្រូអ្នកគ្រូក៏បានរាយការណ៍ពីបញ្ហានេះមកខ្ញុំដែរតែខ្ញុំគិតថាប្រហែលជាវាមិនអីនោះទេព្រោះសិស្សរបស់យើងជាពិសេសនោះគឺខាងក្រុមប្រឹក្សាកុមារហ្នឹងគេបានចូលរួមជួយសម្អាតជាប្រចាំដូច្នេះចាំបាច់យើងត្រូវយកបញ្ហានេះមកពិភាក្សារកវិធីកែសម្រួលឡើងវិញខ្ញុំឯកភាពលោកនាយកក្នុងកិច្ចប្រជុំជាមួយនឹងគណៈកម្មការសុខភាពសិក្សាខាងមុខគឺយើងអាចផ្ដោតលើស្ថានភាពនិងបញ្ហារួមហើយឈានទៅកំណត់គោលដៅតែម្ដងយ៉ាងហោចណាស់ក៏យើងត្រូវយកចំណាត់ថ្នាក់ផ្កាយ2ក្នុងផ្នែកបង្គន់អនាម័យនិងបង្គន់នោមឲ្យបានដែរបើតាមខ្ញុំចាំចំណុចដែលយើងត្រូវបំពេញដើម្បីឲ្យឈានដល់កម្រិតនេះគឺសាលារៀនយើងចាំបាច់ត្រូវមានបង្គន់អនាម័យលើសពី1សម្រាប់សិស្សប្រុសនិងលើសពី1សម្រាប់សិស្សស្រីហើយត្រូវតែធានាថាបង្គន់ទាំងអស់ស្អាតនិងអាចប្រើការបានជាប្រចាំនៅក្នុងវេនសិក្សានីមួយៗអ្វីដែលអ្នកគ្រូបានលើកឡើងនេះគឺត្រឹមត្រូវហើយតែនៅខ្វះចំណុចសំខាន់ដើម្បីបំពេញមួយទៀតនោះគឺយើងត្រូវមានបង្គន់អនាម័យយ៉ាងតិចមួយសម្រាប់កុមារពិការកាយសម្បទាអាចប្រើប្រាស់បានឬយ៉ាងហោចណាស់ក៏មានជំរាលអាចឡើងទៅបង្គន់បានដែរខ្ញុំគិតថាបញ្ហាហ្នឹងយើងអាចដោះស្រាយបានហើយគួរតែមិនអស់ប្រាក់ប្រមាណនោះទេហើយយើងក៏ត្រូវមានទឹកពីប្រភពកែច្នៃរួចទុកសម្រាប់ចាក់និងលាងសម្អាតបង្គន់ផងដែរលោកនាយកអញ្ចឹងចំណុចសំខាន់យើងចាំបាច់ត្រូវមានវេនសម្អាតប្រចាំសប្តាហ៍ដែលមានការពិនិត្យតាមដានជាប្រចាំមែនទេលោកនាយកខ្ញុំគិតថារាល់សប្តាហ៍យើងអាចចាត់សិស្ស1ឬ2ថ្នាក់ដើម្បីទទួលបន្ទុកសម្អាតបង្គន់អនាម័យដោយមានគ្រូម្នាក់ដើម្បីទទួលបន្ទុកចាំមើលការខុសត្រូវសិស្សនិងធានាថាបង្គន់ពិតជាស្អាតបានល្អឯកភាពអ្នកគ្រូខ្ញុំនឹងខំប្រឹងប្រែងឲ្យអស់ពីលទ្ធភាពដើម្បីជំរុញសកម្មភាពនិងលើកកម្ពស់លក្ខខណ្ឌបង្គន់អនាម័យនិងបង្គន់នោមនេះឲ្យទៅមុខខ្ញុំគិតថាវាប្រហែលជាគ្មានឧបសគ្គអ្វីច្រើនទេលោកនាយកព្រោះខ្ញុំសង្កេតឃើញថាកន្លងមកមាតាបិតាសិស្សកាន់តែយកចិត្តទុកដាក់ខ្លាំងឡើងពីបញ្ហាអនាម័យនិងសុខភាពកូនពួកគេចង់ឲ្យសាលារៀនស្អាតមានទឹកស្អាតប្រើប្រាស់និងអនាម័យល្អខ្ញុំក៏គិតអញ្ចឹងដែរណាអ្នកគ្រូតាមពិតទៅខ្ញុំបានចាប់ផ្ដើមការងារនេះមួយជំហានមុនរួចទៅហើយខ្ញុំកំពុងតែរៀបចំសំណើទៅកាន់ការិយាល័យអប់រំយុវជននិងកីឡាស្រុកដើម្បីសុំបង្គន់អនាម័យដែលជាគន្លឹះសំខាន់បំផុតឈានទៅដល់ផ្កាយ3បន្ថែមប៉ុន្តែវាអាចចំណាយពេលមួយរយៈទម្រាំតែថ្នាក់លើហ្នឹងគេឯកភាពហើយក៏មិនប្រកាសថាទទួលបានទាំងអស់នោះដែរអូអញ្ចឹងដើម្បីបំពេញការខ្វះចន្លោះនេះយើងគួរតែចាប់ផ្ដើមអំពីវិនិយោគដល់មាតាបិតាសិស្សនិងសប្បុរសជននានាឲ្យចូលរួមជួយតាមគ្រប់រូបភាពបើតាមខ្ញុំដឹងមាតាបិតាសិស្សខ្លះជាជាងសំណង់ខ្លះជាជាងដែកខ្លះទៀតជាជាងឈើជាដើមសាលារៀនក្នុងកម្រងយើងមួយធ្លាប់បានចែកបទពិសោធន៍ថាពួកគេសង់បង្គន់អនាម័យបានមួយខ្នងដោយគ្រាន់តែមានជំនួយនិងការជួយពីមាតាបិតាសិស្សដែលមានជំនាញចម្រុះសហការគ្នាប៉ុណ្ណោះជំរាបសួរលោកនាយកល្អហើយកូនណានៅក្នុងប្រគុណយើងនេះស្អាតឬក៏អត់ហ្នឹងចាលោកនាយករៀងកក្រិចបន្តិចមើលអ្នកគ្រូសួរបន្តិចតែនៅក្នុងថ្នាក់រៀនកូនមានរៀបចំកាលវិភាគលាងសម្អាតបង្គន់អនាម័យដែរអត់អូអ្នកគ្រូគេធ្វើតាំងពីមុនម្លេះតែឥឡូវលែងមានហើយមិនអញ្ចឹងអ្នកគ្រូគួរតែប្រញាប់រៀបចំវេនសម្អាតសារឡើងវិញទៅហើយក៏ត្រូវអនុវត្តឆាប់នេះដែរតែយើងអត់មានទឹកស្អាតប្រើប្រាស់គ្រប់គ្រាន់ក្នុងបង្គន់ផងនោះលោកនាយកមិនក៏លើតែបញ្ហាទឹកនឹងដដែលអញ្ចឹងអ្នកគ្រូត្រូវតែដោះស្រាយរឿងនេះឲ្យបានលឿនបំផុតណា
ចាលោកនាយកទឹកចិត្តលោកខ្ញុំហើយនឹងសិស្សចាស់ ល្អហើយចឹង ស្គាល់កូនណាមេដាបៃតាស្គាល់កូនណាមេដាបៃតាគណធម៌ថ្លៃថ្លាកូមកឆ្លាតវៃយើងរៀនយើងរៀនយើងរៀនយើងយើងរៀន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 ទាំងប្រទាំងស្រី ជំរាបសួរអ្នកគ្រូ ចាកូនប្រាប់អ្នកគ្រូមើលតើស្ថានភាពបង្គន់យើងបច្ចុប្បន្នយ៉ាងម៉េចដែរ ចាអ្នកគ្រូបង្គន់យើងឥឡូវស្អាតហើយមានដំណើរការល្អព្រោះសិស្សទាំងអស់បានចូលរួមសម្អាតជាប្រចាំតាមវេនខាងក្នុងមានទឹកស្អាតនិងសាប៊ូប្រើប្រាស់គ្រប់គ្រាន់មានឡាបូលាងសម្អាតដៃមានកន្ត្រកសម្រាមនិងជាពិសេសបង្គន់ស្រីមានសម្លេងអនាម័យបំរុងទៀតផងខ្ញុំពេញចិត្តណាស់អ្នកគ្រូ ជាការល្អណាស់កូនដែលកូនបានឃើញនឹងពេញចិត្តដូច្នេះហើយអ្វីដែលសំខាន់គឺយើងទាំងអស់គ្នាជាពិសេសកូនត្រូវតែចូលរួមលាងសម្អាតនិងមានអនាម័យជាប់ជាប្រចាំក៏ដូចជាការចូលរួមថែទាំដើម្បីឲ្យយើងប្រើប្រាស់បានយូរអង្វែងផងដែរ គ្រូនឹងសិស្សកំពុងជជែកគ្នាពីរឿងអីហ្នឹងហ៎ ជំរាបសួរលោកនាយក បាទជំរាបសួរ ខ្ញុំកំពុងតែជជែកគ្នាពីបង្គន់អនាម័យធ្វើយ៉ាងណាឲ្យមានអនាម័យល្អនិងប្រើប្រាស់បានយូរអង្វែង អូ និយាយអញ្ចឹងលោកនាយកលទ្ធផលប្រជុំជាមួយនឹងគណៈកម្មការសុខភាពសិក្សាថ្ងៃមុនយ៉ាងម៉េចដែរ បានក្រោយពីបានជជែកជាមួយអ្នកទាំងពីរពីបញ្ហាប្រឈមខ្ញុំក៏បានប្រជុំជាមួយនឹងគណៈកម្មការសុខភាពសិក្សាដើម្បីរកដំណោះស្រាយក្នុងអង្គប្រជុំនោះដែរពួកគេក៏បានឯកភាពនិងគំនិតព្រួយផ្ដើមគៀងកធនធានរបស់យើងទៅក្រសួងនិងសហគមន៍មូលដ្ឋានដើម្បីជួសជុលនិងសាងសង់បង្គន់ថ្មីបន្ថែមទៀត ជាលទ្ធផលដែលយើងបានបង្គន់មួយក្នុងពិតមែនលោកនាយកហើយអ្វីដែលសំខាន់ហ្នឹងគឺដូចខ្ញុំជជែកជាមួយកញ្ចនាអញ្ចឹងតែយើងគួរធ្វើយ៉ាងណាដើម្បីឲ្យប្រពន្ធមានអនាម័យនិងប្រើប្រាស់បានយូរអង្វែងបើមិនអញ្ចឹងទេម្ចាស់ជំនួយប្រកាសជាខកចិត្តចំពោះយើងជាមិនខានលោកនាយក ត្រូវហើយអ្នកគ្រូខ្ញុំក៏បានពិភាក្សាជាមួយនឹងលោកគ្រូអ្នកគ្រូនិងក្រុមប្រឹក្សាកុមារហើយថានឹងរៀបចំវេនសម្អាតនិងកំណត់អ្នកទទួលខុសត្រូវឲ្យបានច្បាស់លាស់ដើម្បីពិនិត្យតាមដានដំណើរការសម្អាតតាមវេនជាក់ស្ដែងហើយក៏ត្រូវរៀបចំសម្ភារៈអនាម័យដូចជាសាប៊ូបោយដួសទឹកសម្រាប់ប្រើប្រាស់ជាប្រចាំផងដែរ មិនត្រឹមតែប៉ុណ្្នឹងទេយើងក៏បានធ្វើការផ្សព្វផ្សាយអប់រំដល់សិស្សានុសិស្សពីអនាម័យនិងសុខភាពរាល់ពេលគ្រប់ទង់ជាតិម្ដងផងដែរលោកនាយក ឃើញលទ្ធផលអញ្ចឹងខ្ញុំពិតជាសប្បាយចិត្តនិងអរគុណដល់លោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សទាំងអស់ដែលបានខំប្រឹងសម្រេចកិច្ចការទាំងអស់នេះនិយាយអញ្ចឹងសកម្មភាពលាងសម្អាតដៃនៅក្នុងសាលាយ៉ាងម៉េចទៅហើយ លោកនាយករឿងលាងសម្អាតដៃខ្ញុំឃើញមានបញ្ហាប្រឈមមួយគឺបរិខាលាងសម្អាតដៃមានតែមួយហើយនៅឆ្ងាយពីបង្គន់និងបន្ទប់រៀនទៀតបើមានច្រើនវិញមិនដឹងជាល្អយ៉ាងណាទេលោកនាយកបើមានមែនវានឹងងាយស្រួលសម្រាប់ពួកខ្ញុំលាងសម្អាតដៃបានញឹកញាប់ជាពិសេសនៅមុនពេលចាប់កាន់ចំណីអាហារនិងក្រោយពេលប្រើបង្គន់រួចតាមមេរៀនបញ្យល់ថាការលាងសម្អាតដៃបានញឹកញាប់នឹងជួយបង្ការមេរោគផ្សេងៗចូលក្នុងខ្លួនយើង ត្រូវហើយកូនឆ្លាតណាស់លោកគ្រូអ្នកគ្រូក៏សង្កល់ឃើញពីបញ្ហានឹងដែរលោកគ្រូអ្នកគ្រូនឹងព្យាយាមប្រមូលបញ្ហាប្រឈមផ្សេងៗទៀតពីលោកគ្រូអ្នកគ្រូនិងសិក្សានុសិស្សបន្ថែមទៀតដើម្បីយកទៅពិភាក្សាដោះស្រាយរួមគ្នាតែម្ដងតើលោកនាយកគិតយ៉ាងម៉េចដែរ ឯកភាពអ្នកគ្រូខ្ញុំនឹងរងចាំពិភាក្សានិងដោះស្រាយបញ្ហាទាំងអស់នេះជាមួយនឹងគណៈគ្រប់គ្រងលោកគ្រូអ្នកគ្រូនិងក្រុមប្រឹក្សាកុមារឆាប់ៗ